ទស្សនិកជនជាទីមេត្រីអ្នកថ្ងៃពុធសប្តាហ៍នេះអ្នកនាំពាក្យទទួលបន្ទុកកិច្ចការកោះតៃវ៉ាន់បានប្រកាសថាប្រទេសចិនបានប្រកាសហាមឃាត់ការនាំចូលផលិតផលសេសសិតដែលផលិតនៅកោះតៃវ៉ាន់ឬដឹកជញ្ជូនតាមកោះតៃវ៉ាន់ក្រោយពីមានការព្រួយបារម្ភពីសំណាក់ប្រជាជន អ្នកនាំពាក្យការិយាល័យទទួលបន្ទុកកិច្ចការកោះតៃវ៉ាន់ចំណោអាក្រុមប្រឹក្សារដ្ឋចិនលោកស្រីជូហ្វឹងលៀននៅថ្ងៃពុធបានប្រកាសថាប្រទេសចិនបានហាមឃាត់ការចូលផលិតផលសាច់សត្វដែលផលិតនៅកោះតៃវ៉ាន់ឬដឹកជញ្ជូនតាមកោះតៃវ៉ាន់នេះបើតាមការចេញផ្សាយដោយសារព័ត៌មានចិនសិនហួរនៅរសៀលថ្ងៃពុធទី23ខែមករាឆ្នាំ2021លោកស្រីជូហ្វឹងលៀនបានធ្វើការឆ្លើយតបទៅនឹងការព្រួយបារម្ភរបស់អ្នកនិយមអ៊ីនធឺណិត មួយចំនួនថាការនាំចូលសាច់ជ្រូកនិងសាច់គោអាមេរិកដល់កោះតៃវ៉ាន់ដែលមានបន្ថែមសារធាតុរ៉ាថូផាមីននិងត្រូវហូជូទីផ្សារប្រទេសចិននៅក្នុងកោះតៃវ៉ាន់ផ្ទាល់បកប្រឆាំងនៃលើកោះនេះបានរិះគន់ខ្លាំងៗចំពោះរដ្ឋាភិបាលលោកស្រីឆៃអ៊ីងវិនដែលបានអនុញ្ញាតឲ្យនាំចូលសាច់ពីអាមេរិកមានទុកសារធាតុរ៉ាថូផាមីនដែលអាចបង្កគ្រោះថ្នាក់ដល់សុខភាពមនុស្ស ជំវិញបញ្ហានេះលោកស្រីជូបានសង្កត់ធ្ងន់ថាអាជ្ញាធរពាក់ព័ន្ធរបស់ចិនបានបង្កើនការត្រួតពិនិត្យលើបញ្ហានេះហើយសម្រាប់ប្រទេសចិនណាដែលរកឃើញផលិតផលសាច់សត្វពីកោះតៃវ៉ាន់អាចរាយការណ៍ទៅអ្នកត្រួតពិនិត្យបាន